សួស្តីពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះខ្មែរមីឌៀសូមដកស្រង់សម្ដីមាសរបស់លោកមហាថ្មីគុណធីដែលជារដ្ឋបរិសុទ្ធនៃប្រទេសឥណ្ឌាតើសម្ដីមាសទាំងនោះមានអ្វីខ្លះសូមតាមដានទស្សនាវីដេអូជាមួយនឹងខ្ញុំបាទដូចតទៅវីដេអូនេះនាំមកជូនដោយ PC Vortex មានលក់កុំព្យូទ័រជួសជុលកុំព្យូទ័រកាមេរ៉ាសវត្ថិភាពនិងអេក្សេសរីកុំព្យូទ័រគ្រប់ប្រភេទ ទី1សម្ដីរបស់អ្នកមិនថ្លៃដូចទង្វើរបស់អ្នកទេត្រូវធ្វើឲ្យច្រើនជាងនិយាយទី2ទ្រព្យសម្បត្តិដ៏មានតម្លៃរបស់មនុស្សមិនមែនលុយឬឡានទេតែជាសុខភាពទី3មនុស្សដែលមិនខ្វល់ពីរឿងនយោបាយប្រៀបដូចជាមនុស្សលង់ទឹកហើយស្រែកថាមិនចូលចិត្តទឹកទី4 គ្មាននរណាធ្វើឲ្យខ្ញុំមានការឈឺចាប់ដោយគ្មានការអនុញ្ញាតពីខ្ញុំនោះឡើយទី5ជីវិតរបស់ខ្ញុំបានរៀនសូត្រច្រើនពីការរិះគន់ជាងពាក្យសរសើរទៅទៀតទី6បើចិត្តវង្វេងហើយមិនយូរមិនឆាប់កាយក៏ប្រព្រឹត្តទៅតាមចិត្តដែរទី7 មនុស្សយើងគួរកំចាត់សេចក្តីក្រោធឲ្យអស់មុនពេលចូលដំណេកទី8ការមិនតបតជាការសងសឹកដ៏ល្អទៅកាន់មនុស្សសម្ដីពាលទី9ឲ្យតែទៅជាមួយសេចក្តីពិតនៅទីបំផុតជ័យជំនះនឹងមកដល់យើងទី10ប្រជាជនប្រៀបដូចជារឹសឈើ រដ្ឋព្រៀបដូចជាផ្លែឈើបើឫសគ្មានជាតិផ្អែមផងផ្លែវាក៏គ្មានជាតិផ្អែមដែរទី11ខ្ញុំមិនមែនកសាងខ្លួនសម្រាប់តែទ្រឹស្ដីតែសកម្មភាពជាគោលដៅរបស់ខ្ញុំទី12ចំពោះមនុស្សដែលក្រពះមិនទាន់មានអ្វីសោះអាហារគឺជាព្រះ13 នៅពេលប្រជុំជាមួយបរទេសម្ដងម្ដងមហាថ្មីគុណធីតែងតែស្លៀកពាក់បែបប្រពៃណីជនបរទេសបានចំអកគាត់បានតបទៅវិញថាអ្នកឯងយកខួរមកប្រជុំឬយកសម្លៀកបំពាក់មកប្រជុំទី14គ្មានអ្វីអាចមកបំលែងអ្នកបានទេបើអ្នកបដិសេធការភ័យខ្លាចទី15 ប្រទេសជាតិល្អត្រូវពឹងអ្នកដឹកនាំឆ្លាតឯអ្នកដឹកនាំត្រូវពឹងលើប្រជាពលរដ្ឋឲ្យជួយលើការងារសង្គមទៅតាមសមត្ថភាពទៅប្រទេសជាតិរីកចម្រើននិងបានសុខទី16អ្នកដែលមិនខ្វល់ពីហេតុផលគឺមនុស្សចេះអ្នកដែលមិនយល់ពីហេតុផលគឺមនុស្សល្ងង់អ្នកដែលមិនហ៊ានបង្ហាញពីហេតុផលគឺជាទីសកល ទី17កម្លាំងដ៏ខ្លាំងរបស់មនុស្សគឺចេញពីចិត្តមិនមែនចេញពីកម្លាំងកាយឬភេសជ្ជៈប៉ូវកម្លាំងនោះទេទី18វិធីដំបូងក្នុងការគ្រប់គ្រងខ្លួនឯងគឺការគ្រប់គ្រងគំនិតទី19នៅក្នុងសេចក្តីស្លាប់នៅមានជីវិត នៅក្នុងការកុហកនៅមានការពិតនៅក្នុងភពងងឹតនៅមានពន្លឺទី20នៅពេលដែលទីសកជេះគិតថាខ្លួនគេឈប់ធ្វើជាទីសកទៅទៀតពេលនោះខ្នោះច្រវាក់ក៏ត្រូវបានកាច់បំបាក់គេក៏រំដោះខ្លួនហើយចង្អុលបង្ហាញទៅអ្នកដទៃអិសរភាពនិងភាពជាទីសកគឺជាសភាវៈផ្លូវចិត្ត ទី21ការផ្ដល់សេចក្តីសុខឲ្យមនុស្សម្នាក់ដោយសកម្មភាពមួយវាប្រសើរជាងមនុស្សមួយពាន់នាក់អោនបន់ស្រន់សុំសេចក្តីសុខទី22ចូលដើរទៅមុខជានិច្ចដរាបណាជ័យជំនះមិនទាន់មកដល់កុំឈប់ទី23 បើអ្នកយល់ថាអ្វីដែលអ្នកធ្វើត្រឹមត្រូវហើយកុំខ្វល់ពីអ្នកដទៃព្រោះការពិតនៅតែជាការពិត សូមអរគុណចំពោះពុកម៉ែបងប្អូនដែលតែងតែតាមដានទស្សនារាល់វីដេអូរបស់ខ្មែរមេឌីអ្វីខាងលើនេះគឺជាសម្ដីមាសរបស់លោកមហាថ្មីគុណធីហើយសូមពុកម៉ែបងប្អូនយកទៅគិត
ពិចារណាតាមការគួរសូមកុំភ្លេចរង់ចាំទស្សនានៅវីដេអូបន្ទាប់ពីខ្មែរមេឌា